កុំចេះតែហ៊ានបារមីខ្លាំងពូកែណាបរោះម្នាក់បានលួចកោតមាសពីវត្តមួយកន្លែងហើយរូបគេចេះតែដេកយកសពអាក្រក់អាក្រក់ពេកចុងក្រោយក៏ត្រូវបានសមត្ថកិច្ចចាប់ໄວខ្នោះដោយអនុវត្តតាមបទបញ្ជារបស់លោកឧត្តមសេនីយ៍តូឈឿនសុចិត្តស្នងការនគរបាលខេត្តកណ្ដាលកម្លាំងជំនាញនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានសហការជាមួយនឹងកម្លាំងជំនាញពាក់ព័ន្ធស្រាវជ្រាវបង្ក្រាបបានករណីអំពើលួចកោតធ្វើអំពីមាសចំនួន2លើក2វត្តនៅក្នុងស្រុកអង្គស្នួលរួមមានពេលវេលាកើតហេតុដំណឹងបាត់នៅថ្ងៃទី24ខែកញ្ញាឆ្នាំ2024វេលាម៉ោង 9:15 នៅក្នុងវត្តកូសឹងសាលវ័នហៅវត្តព្រៃគោស្ថិតនៅក្នុងភូមិព្រៃគោឃុំលំហាចស្រុកអង្គស្នួលខេត្តកណ្ដាលនិងវត្តចំបក់មានជ័យស្ថិតនៅភូមិស្វាយដំឃុំសំរោងលើស្រុកអង្គស្នួលខេត្តកណ្ដាលជនរងគ្រោះដែលមានប្រសង2អង្គ1ឈ្មោះជួននេមភេទប្រុសអាយុ66ឆ្នាំជនជាតិខ្មែរជាប្រជាអធិការវត្តគង់នៅវត្តកោសឹងសាលវ័នស្ថិតនៅភូមិព្រៃគោឃុំលំហាចស្រុកអង្គស្នួលខេត្តកណ្ដាលទី2មានព្រះនាមស្ងួនផនដែលមានប្រជជន58ព្រះវស្សាជនជាតិខ្មែរជាប្រជាអធិការវត្តគង់នៅវត្តចំបក់មានជ័យស្ថិតនៅក្នុងភូមិស្វាយដំឃុំសំរោងលើស្រុកអង្គស្នួលខេត្តកណ្ដាលព្រះអង្គមិនបានដាក់ពាក្យបណ្ដឹងទេដោយជនសង្ស័យម្នាក់ដែលមានឈ្មោះថាទីឌីណាភេទប្រុសអាយុ24ឆ្នាំជាជនជាតិខ្មែរមុខរបរជាអ្នកសិល្បៈចម្រៀងស្នាក់នៅភូមិថ្មីសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលឃាត់ខ្លួននៅថ្ងៃទី26ខែកញ្ញាឆ្នាំ2024នេះដោយវត្ថុតាងចាប់យកមកជាមួយរួមមានទី1កោតធ្វើអំពីមាសចំនួន1និងព្រះសារីរិកធាតុ1គ្រាប់ទី2ម៉ូតូ1គ្រឿងម៉ាកស្កូពីពណ៌ខ្មៅផលិតឆ្នាំ2023ពាក់ស្លាកលេខភ្នំពេញ1 KI 54និង19 3ទូរស័ព្ទ1គ្រឿងម៉ាក iPhone 11ពណ៌ស្វាយសំភារៈបាត់បង់1កោតធ្វើអំពីមាសជនសង្ស័យបានយកទៅប្រកេនប្រសង់នៅវត្តសន្លង់ស្រុកកណ្ដាលស្ទឹង2បន្តោងយុទ្ធការខ្សែកធ្វើអំពីមាសជនសង្ស័យបានលក់នៅខេត្តសៀមរាប3កោតធ្វើអំពីមាសមានដាំត្បូង1និងចិញ្ចៀនមាស1វងរបស់វត្តចំបក់មានជ័យយោងតាមការស្រាវជ្រាវសមត្ថកិច្ចបានកំណត់មុខសញ្ញាបាននៅថ្ងៃទី26ខែកញ្ញាឆ្នាំ2024កម្លាំងជំនាញនគរបាលស្រុកអង្គស្នួលបានសហការជាមួយនឹងកម្លាំងអធិការដ្ឋាននគរបាលក្រុងតាខ្មៅកម្លាំងអធិការដ្ឋាននគរបាលស្រុកកណ្ដាលស្ទឹងនិងកម្លាំងការិយាល័យនគរបាលព្រំប្រទានកម្រិតស្រាលខេត្តកណ្ដាលនិងកម្លាំងអធិការដ្ឋាននគរបាលខណ្ឌជ្រោយចង្វាររាជធានីភ្នំពេញបានឃាត់ខ្លួនមុខសញ្ញាឈ្មោះទីឌីណាបន្ទាប់ពីសាកសួរចម្លើយជនសង្ស័យខាងលើបានសារភាពថាលើកទី1មិនចាំថ្ងៃនៅក្នុងខែកក្កដាឆ្នាំ2024វេលាប្រហែលជាម៉ោង 7:15 ខ្លួនបានចូលទៅធ្វើសកម្មភាពលួចរបស់មានតម្លៃនៅវត្តចំបក់មានជ័យនៅក្នុងភូមិស្វាយដំឃុំសំរោងលើស្រុកអង្គស្នួលខេត្តកណ្ដាលលួចបានកោតធ្វើអំពីមាសចំនួន1និងចិញ្ចៀនមាស1វងបានយកទៅលក់នៅក្នុងផ្សារកាច់ជ្រុងស្ថិតនៅសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលបានទឹកប្រាក់ចំនួន3,259ដុល្លារអាមេរិកចំណែកឯចិញ្ចៀនមាសយកទៅលក់នៅខេត្តសៀមរាបបានប្រាក់ចំនួន130ដុល្លារអាមេរិកសរុបទឹកប្រាក់ទាំងអស់3,389ដុល្លារអាមេរិកលើកទី2កាលពីថ្ងៃទី15ខែសីហាឆ្នាំ2024វេលាប្រហែលជាម៉ោង 13:30 នាទីខ្លួនបានចូលធ្វើសកម្មភាពលួចនៅក្នុងវត្តកូសឹងសាលវ័នហៅវត្តព្រៃគោស្ថិតនៅក្នុងភូមិព្រៃគោឃុំលំហាចស្រុកអង្គស្នួលខេត្តកណ្ដាលដោយលួចបានកោតធ្វើអំពីមាសចំនួន2និងបន្តោងខ្សែក1ធ្វើអំពីមាសដោយមានចិត្តស្រឡាញ់ជនសង្ស័យក៏បានយកទៅរក្សានៅកោតទាំងពីរនោះដើម្បីអុជធូបបូជានៅបន្ទប់ជួលរបស់ខ្លួនអស់រយៈពេលមួយសប្តាហ៍តែពេលដេកលក់ទៅតែងតែយល់សប្តិអាក្រក់អាក្រក់ពេកហើយក៏បានសម្រេចចិត្តយកទៅប្រគេនព្រះសង្ឃនៅវត្តសន្លង់ស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលចំនួន1កោតនិងយកទៅប្រគេននៅវត្តចំបក់មាសសង្កាត់បាក់ខែងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញ1កោតទៀតចំណែកឯបន្តោងខ្សែកធ្វើអំពីមាសមួយនោះបានយកទៅលក់នៅខេត្តសៀមរាបនិងបានទឹកប្រាក់ចំនួន280ដុល្លារអាមេរិកចំពោះប្រាក់ដែលខ្លួនលក់គ្រឿងដែលមានតម្លៃទាំងអស់នោះបានចាយវាយអស់ហើយចំពោះករណីនេះកម្លាំងជំនាញកំពុងតែ
ែកសាងសំណុំរឿងបន្តតាមនីតិវិធីច្បាប់បាទប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងគឺរបស់វត្តរបស់បូជានេះមិនបានទេពុកម៉ែបងប្អូនបាទមិនជឿកុំប្រមាថបាទគឺស័ក្តិសិទ្ធិបាទដូចជាករណីនេះអញ្ចឹងបាទគាត់យកទៅផ្ទះបាទយកទៅអុជធូបបូជាក៏ប៉ុន្តែរបស់នឹងគឺបាទមានបារមីមានអ្នកកាន់បលោះហើយធ្វើឲ្យគាត់នៅមិនបាននៅមិនសុខរហូតបាទយកទៅប្រគេនប្រសង់ចុងក្រោយដើម្បីឲ្យខ្លួនបានសេចក្តីសុខតែអំពើបាបបាទនៅតែជៀសមិនផុតបាទពីកណ្ដាប់ដៃសមត្ថកិច្ចបាទចុងក្រោយគឺសមត្ថកិច្ចបានរកឃើញនិងចាប់ខ្លួនដើម្បីបន្តតាមតិច្បាប់របស់កម្ពុជាយ៉ាងហើយ